3 11ចាប់បានលុកឆ្លងយកបានប៉ះស្វ័យមួយង៉ែតរុញបាំងអត់ជាប់លុកជួយបានរដ្ឋាថាបោះតាមបោះអាយ៉ាបងលីនល្អដែរណាជើងខំគាត់នេះកែតក់មុខយកបានស្មាត់លីនប៉ះស្វ័យឌូកឌូកបោះបោះយកបានមួយង៉ែតវាយដាច់បាទត្រាវាគាត់ល្អណាលន់ផ្លាច់ផ្លាច់ហ្មងណាទី3ខាងនេះ2ខាងនេះ13ចាប់បានដល់បងតឡាប៉ះទៅឌូរដ្ឋាវាយត្រាវាយកបានសងវិញគោផ្ទះផ្ទះចេញក្រៅបាទ12អឺ13 2គ្រាប់ចាំមើលខាងនេះចេះយកសាច់បានទេគឺវាចេញពីឌូកឌូកបាយតើហើយថៃហាហាចាប់បានប៉ះស្អីឲ្យកដាលកដាលវាយច្រកបាំងយកបានចាប់ប្លេបាទ 13ហើយ13 3 2យ៉ាអ្នក sponsor អត់ឲ្យម្នាក់គ្រាប់ទេប៉ះស្អីឆ្វេងវិញបក់បក់តែអនងបាទ13ស្មើអីឡំ13ស្មើ3តូច13ធំ អូ live ផ្ទាល់ live ផ្ទាល់ថាវីដេអូហាហាបងឡាចាប់វិបានប៉ះស្អីស្ដាំដាំទាញឲ្យលើបាំងចេញក្រៅបាទ4 3 5 13វាយមកឲ្យយកបានពីរដ្ឋាប៉ះស្អីឲ្យស្មាត់ស្ដាំស្មាត់ស្ដាំវាយបោះយកបានប៉ះស្អីស្មាត់ស្ដាំនេះជួយល្អរបស់គាត់ដែលបាំងពីធំធំវាយមួយចាញ់ឆ្អេនៅពីមុខហើយម៉ាំងឡងម៉ាំងឡងអើការយក14ចេញពីឌូកតើហើយទៅវិញមកយក14បានអត់ចាប់បានបើសេស្មាត់ង៉ែតបោះយកបានចេញទេអឺចាញ់បាទអត់បាន14ទេ6 3ទៅ6 13ដូចាប់បានប៉ាសេស្ដាំលំបោះយកបានសម្បត្តិស្ដាំនេះល្អរបស់គាត់ដែរតែដឹកមួយយកបានទៀតមួយទៀតវាយមួយទៀតយកសវៃបានឌូកវិញម្ដងមើលឌូកណែស៊ីចុងលីងបាទអូអ្នកគ្រប់ត្រូលអ្នកគ្រប់ត្រូលអូចាញ់សោះស្មានតែចូលមិញ6 3ហាហាបានបងដុល្លារឌូប៉ាស្តៃឲ្យស្មាត់លីមវាយយកបានចាញ់បាទយក14បានណាចាំមើលស្មាត់ឌូកនេះអាសាច់វាចេញពីឌូកហើយប្រអប់ហើយចេញក្រៅបាទអត់សុទ្ធទេស្មាត់ហ្នឹងឲ្យតែបានបន្ទុកលើដល់វាយវាចេញរហូតហើយ6 14ខាងនេះ6ខាងនេះ14បន្ទឡាកាំងពីឲ្យលូកប៉ះស្ដាំស្ដាំវាយជាប់បាំងពីរយកបានវាយសងវិញស៊ីបាទ7 14ណែ7ខាងនេះ14ខាងនេះតាមឡើងទៅទៅដែរមើលអាចតាមខាង14តនេះមកវេជួយបានតាមចូលយកបានស្មាត់ងាត់ស្មាត់ប៉ះស្អីឲ្យស្មាត់ស្ដាំអូដាច់ច្រឡងបាទឡើយដួលចាញ់ក្រៅគេអត់ប្រកែកផងហ្នឹងអូកាសាច់ចានេះចេញពីឌូកវាតើហើយហាហាជាមួយអាចយកឲ្យសាច់បានអត់អឺបាត់បាត់ទី14ហ្នឹងអត់សាច់ទេសង្ស័យតាក់ដល់សវិស7 14អូបងឡាខាងវីប៉ះទៅឆ្វេងអូស្ដាំវាយជាប់បាំងពីរយកបានណារុញប្លេបាទអូប្លេខាងនេះបាទវាយ 8 14យ៉ាខាងនេះ8ខាងនេះ14ខាងនេះតាមอ่ะហើយហាហាមិនតម្លៃបានឌូកប៉ាសឲ្យស្មិតលឹមលឹមវាយប្រឡោះបាំងស៊ីបាតចាំមើលឱកាសសាច់ហើយខាងនេះសាច់អត់ចាំមើលឱកាសសាច់វាចេញស្មាត់ឌូកវាយហើយឌូកនេះមិនឌូកលូទេឌូកវាយពីហាហាហើយចាប់បានប៉ាសេស្មាត់ង៉ែតបោះយកបានជួយបានឲ្យឌូក គេលោតទៅ យើងលោតតាសាច់បាត